្រូបង្វឹករបស់ក្រុមបាល់ទាត់មីឃីលមែនឆេស្ទ័រស៊ីធីលោកប៉េបហ្គាឌីឡាបាននិយាយថាកីឡាករដែលជាកូនក្រុមរបស់ខ្លួននេះបើទោះបីជាទៅលេងនៅលីកណាក្រុមណាក៏គេនៅតែខ្លាំងដដែលអ្នកចកទៅរបស់ក្រុមបាល់ទាត់មីឃីលមែនឆេស្ទ័រស៊ីធីលោកប៉េបហ្គាឌីឡាជឿជាក់ថាកីឡាករលីហាឡែនបើទោះបីជាគេលេងនៅលីកណាក៏ដោយក៏គេនៅតែអាចសម្របខ្លួនបានដែរជាក៏ប៉ុណ្ណាលោកប៉េបហ្គាឌីឡាបានលើកឡើងដូច្នេះបន្ទាប់ពីរដូវកាលនេះអលីងហេឡែនកំពុងតែឈរកាន់កាប់កំពូលតារាងជាអ្នកសុខបាល់បញ្ចូលទីបានច្រើនជាងគេនៅក្នុងក្របខ័ណ្ឌព្រីមៀរលីកដែលជាលីកមានការប្រកួតប្រជែងខ្លាំងជាងគេនៅលើលោកពលគឺគេអាចរបានក្របបាល់បញ្ចូលទីបានចំនួន27គ្រាប់ហើយយ៉ាងណាមិញគ្រូបង្វឹកលោកប៉េបហ្គាឌីឡាបាននិយាយថាប្រភេទកីឡាករដូចជាអលីងហេឡែនមិនថានៅលីកអាឡម៉ង់អេស្ប៉ាញអ៊ីតាលីណ័រវេសឬក៏កុងហ្គោនោះទេគេអាចសម្របខ្លួនបានគ្រប់ប្រទេសគ្រប់ទ្វីបទាំងអស់ក្រុមបាល់ទាត់បីសាយក្រហម Manchester United បានបង្ហាញការចាប់អារម្មណ៍ចង់ចែកជ័យនឹងយុទ្ធរាជឆ្នាំរបស់ក្រុមបាល់ទាត់ជំនឿជាតិអាសង់ទីម្នាក់នេះមកចូលរួមនៅក្នុងក្រុមបើយោងទៅតាមរបាយការណ៍ពីផ្សារព័ត៌មាន Goal គឺក្រុមបាល់ទាត់បីសាយក្រហម Manchester United បានបង្ហាញការចាប់អារម្មណ៍ចង់ទិញយកកីឡាករខ្សែប្រយុទ្ធ Paulo Dybala នារដូវក្តៅនេះកាលកូឌីបាឡាទៅទៅនឹងផ្ទៃពី Juventus មកកាន់ក្រុមបាល់ទាត់ Roma កាលពីរដូវកាលមុនប៉ុន្តែក្រុមរបស់លោក Erling Haaland នៅតែចង់បានកីឡាកររូបនេះមកជួមនៅក្នុងក្រុមដោយចង់ចំណាយទៅប្រាទិញផ្ដាច់កងត្រូវរបស់កីឡាកររូបនេះពីក្រុមបាល់ទាត់ Roma តែម្ដងក្លឹបបាល់ទាត់ AF Roma និងលោកកីឡាករសញ្ជាតិ Azong ទីរូបនេះនៅក្នុងតម្លៃខ្ទង់ប្រមាណ18លានផោនដែលស្មើទៅនឹងប្រមាណ 21.6 លានដុល្លារអាមេរិកហើយនេះមិនមែនជាលើកទី1នោះទេដែល Manchester United ចង់បានកីឡាករខ្សែប្រយុទ្ធ Paulo Dybalaប៉ូឡូឌីបាឡាគេអាចបង្ហាញខ្លួនបានចំនួន26ប្រកួតឲ្យក្រុមបាល់ទាត់រ៉ូម៉ានិងអាចរបានក្រុមបាល់បញ្ចូលទីបានចំនួន12គ្រាប់រួមទាំងបានបញ្ជូនបាល់ឲ្យមើលរំក្រុមបានចំនួន8លើកសរុបពេលដែលគេនៅសល់កុងត្រាក្នុងការស្ថានិតក្រុមបាល់ទាត់ AF រ៉ូម៉ាចំនួន2ឆ្នាំបន្តទៀតអតីតជាចាស់លោក Rolton បាននិយាយថាជើងខ្លាំងរបស់ក្លឹបបាត់ទៅបរិស័ងសម្ងំម្នាក់នេះពិតជាបានធ្វើឲ្យលោកខូចចិត្តខ្លាំងណាស់តាំងតែពីគេបានប្រទេមកកាន់ក្លឹបនេះលោក Jerome Rolton បានរិះគន់ទៅលើកីឡាករខ្សែប្រយុទ្ធ Lionel Messi ថាគេពិតជាលេងអន់ខ្លាំងណាស់បន្ទាប់ពីកីឡាករសញ្ជាតិអាសង់ទីរូបនេះបានបរាជ័យក្នុងការជួយក្រុមបាត់ទៅបរិស័ងសឹកម៉ាំងឲ្យឆ្លងផុតវគ្គ16ក្រុមចុងក្រោយពីរង្វាន់ UEFA Champions Leagueក្រុមបាត់ទៅប្រទេសសាំងសេម៉ាំងបានចាញ់បាយិនមនិចក្រោមលទ្ធផល 3-0 នៅក្នុងការប្រកួតឆាមប្លីកទាំងពីរជើងដែលជាហេតុធ្វើឲ្យក្រុមបាល់ទាត់មនេះធ្លាក់ចេញពីពានរង្វាន់ UEFA Champions League ត្រឹមតែវគ្គ16ក្រុមចុងក្រោយដោយទៅនឹងរដូវកាលមុន Lionel Messi វិញពុំបានសម្បត្តិបញ្ចូលទីសំបីតែមួយគ្រាប់នៅក្នុងការប្រកួតទាំងពីរជើងដែលធ្វើឲ្យលោក Rolten គិតថាគេគ្មានប្រយោជន៍សម្រាប់ក្លឹបតលទៅសោះលោករ៉ូថែនបានថ្លែងប្រាប់ទៅកាន់សារព័ត៌មាន OMC Sport យ៉ាងដូចនេះថាលីហៅលីអូណែលមេស៊ីត្រឡប់ទៅវិញទៅហើយខ្ញុំមិនដឹងថាគេទៅណាទេខ្ញុំសូមឲ្យអ្នកសំណាងល្អតែមិនមែននៅប្រទេសសាំងសេម៉ាំងនោះទេវាពិតជាអាក្រក់ណាស់ក្នុងការនិយាយពីមេស៊ីហើយខ្ញុំពិតជាខកចិត្តតាំងតែពីគេមកដល់ក្លឹបឡេ